ชอบสุปูអានដល់វិស័យចាំចាស់ទៅណាស់តាអូធូរទៅជកាតែវាលេងចោលណាដល់ធ្វើដល់ហើយដល់ឆ្ងាយវាដល់វាខ្វល់សំខាន់វាចង់លេងចាហើយមកសិនបាយហប់អានេះគេឈ្មោះបងយីបានឈ្មោះវាហ្នឹងហើយមានដែរគេចាំឈ្មោះមនុស្សគេចាំម៉ាន់ម៉ាន់ឆ្នាំមកវាសាំងប៉ុណ្ណឹងបង3ខែ3ខែ3ខែតែມັນធំ3ខែស្គាល់ម្ចាស់ហើយពេលបងយកប៉ុណ្ណាប៉ុនកដៅទៅមកធំលឿនចាក់បាក់សាំងវិញអត់ទេអានេះមិនដែរចាក់បាក់សាំងដែរអីចាក់អាចាក់ចានឹងកាច់ពុយវាមកយើងយកវាដាក់ឲ្យទៅវិញ3ថ្ងៃស្កាត់ទីគ្នាដោយសាប់សំពូចគេនោះគេឆ្លាញ់ដែរតែបងចៃយកមកគេថាគេឆ្លាញ់ចុះវាសាន់វាចាស់ហើយបងឲ្យតាចឹងណាទៅឆ្លាញ់វាចាស់ហ្នឹងទៅណាទៅតាំងទៅណាទៅតាំងជីវឆ្កែបបគេពីដាក់ណាពីដាក់ណាស្គាល់ចាស់ច្បាស់ហ្នឹងឡុកប៉ោងហ្មងឡុកបងឡុកទេតាសស្អាតទេចាមែនទេណាសស្ណាប់អមរវសជើងអត់ទេសកស្ណាប់ខោអត់មានសស្ណាប់ខោមិនអត់មានទេពេលគាត់លេងឡើងនឹងឡើងជាសិតរឹកចូលខំវិញចាស់វាមិនមើលមុខដឹងខ្លឹងណា